for most of the world economy, this is going to be a tough year, tougher than the year we leave behind. សម្រាប់ពិភពលោកមួយភាគធំឆ្នាំនេះជាឆ្នាំដ៏លំបាកលំបាកជាងឆ្នាំមុនដែលទើបកន្លងផុតទៅទៀតហេតុអ្វីពីព្រោះមហាអំណាចសេដ្ឋកិច្ចទាំង3ចម្បងគេគឺសហរដ្ឋអាមេរិកសហភាពអឺរ៉ុបនិងចិនកំពុងមានស្ថានភាពសេដ្ឋកិច្ចដើរបន្ថយល្បឿនព្រមគ្នាទាំង3តែម្ដងសហរដ្ឋអាមេរិកធន់គ្រាន់បើជាងគេដោយអាចបញ្ជាវិបត្តិសេដ្ឋកិច្ចដើរថយក្រោយបានគេសង្កេតឃើញទីផ្សារការងារនឹងនៅតែបន្តខ្លាំងរឹងមាំដដែលប៉ុន្តែទន្ទឹមនឹងការទប់ទីផ្សារការងារឲ្យមានសុខភាពល្អរឹងមាំនេះសហរដ្ឋអាមេរិកក៏ត្រូវហ៊ានលះបង់ខ្លះធនាគារកណ្ដាលអាមេរិកត្រូវបន្តប្រកាន់នយោបាយរូបិយប័ណ្ណតឹងតែងខ្លាំងរយៈពេលយូរដើម្បីអាចបញ្ចុះវិបត្តិអតិផរណាបានសហភាពអឺរ៉ុបរងផលប៉ះពាល់យ៉ាងធ្ងន់ធ្ងរខ្លាំងពីសង្គ្រាមនៅអ៊ុយក្រែនសមាជិកចំនួនពាក់កណ្ដាលនឹងត្រូវធ្លាក់នៅក្នុងវិបត្តិសេដ្ឋកិច្ចដើរថយក្រោយនៅឆ្នាំ2023នេះចំណែកចិនវិញឆ្នាំនេះជាឆ្នាំដ៏លំបាកហើយលំបាកជាងមុនខ្លាំងដោយសារហេតុផលនេះទើបគេអាចបកស្រាយបានថាសេដ្ឋកិច្ចកម្រិតពិភពលោកត្រូវតែមានដំណាក់អវិជ្ជមានបើក្រឡេកមើលទៅទីផ្សាររបស់ប្រទេសកំពុងតែលូតលាស់និងសេដ្ឋកិច្ចរបស់ក្រុមប្រទេសកំពុងអភិវឌ្ឍសន្ទុះរឹតតែអាក្រក់ខ្លាំងទៀតពីព្រោះបន្ថែមពីលើផលវិបាកសេដ្ឋកិច្ចផ្សេងៗក្រុមប្រទេសទាំងអស់នេះត្រូវប្រឈមនឹងការឡើងថ្លៃនៃអត្រាការប្រាក់និងតម្លៃលុយដុល្លារខ្ពស់នេះគឺជាមហន្តរាយសម្រាប់សេដ្ឋកិច្ចរបស់ប្រទេសដែលមានបំណុលខ្ពស់ For those economies that have high level of debt this is a devastation RFI FF